គេនោះគឺជាមនុស្សកំសាហើយក៏មិនគួរនឹងបន្តត្រាំត្រែងដើម្បីរាប់អានគ្នាប្រមាថដែលនិយកមកតែវេទនាវេទនាគួរតែឈប់រាប់អានមិនដល់ Yes មិនរាប់តែផលគួរតែលើកវាឲ្យ Fuck អ្នកក្រអាក្រក់នៅមកប្រឹងធ្វើល្អនិយាយដាំឲ្យឡើងហើយបែរជួយធ្វើដូចជាស្មោះសរមិនជួយជំរុញគេតែយកជឿតែពីតារាតាប់មកខំប្រញាប់ញុំតែបាបចង់តែចាំឃើញអញតែដល់សុខវានាំគ្នាសៃដល់ក៏ក៏ My fake friend like you something much of got more Thai អត់សប្បាយចិត្តមែនទេពេលដែលឃើញគ្នាជោគជ័យ Thai គួរតែកែខ្លួនតើក្រែងជីវិតឲ្យបានប្រពៃគួរតែរកក្តីសុខឲ្យខ្លួនឯងកុំឈាននេះណាតទៅគួរតែធ្វើឲ្យវៃដែលអស់ឲ្យជីវិតមានន័យកុំសាយសប្បាយលើកុំនោទុករមោអ្នកណាតៃមកហើយ I don't like you fake friendខ្ញុំមិននឹងវាខំប្រឹងរកវាជាមាត់តែចេះរកវាដូចពួកអមប្រភេទនេះខ្ញុំយកវាមិននៅចិត្តបើសិនឃើញយើងនេះរីចម្រើនវាច្បាស់ជាមិនសុខចិត្តអេថៃអត់សប្បាយចិត្តមែនទេពេលដែលឃើញគេនេះជោគជ័យថៃគួរតែកែខ្លួនតើក្រែងជីវិតឯងបានប្រពៃគួរតែរកក្តីសុខឲ្យខ្លួនឯងកុំឈាននេះណាតទៅគួរតែធ្វើឲ្យវៃដែល